មកមកតាំងកទេលនេះកទេលនេះឃើញឃើញកទេលមើលឲ្យលើខ្ពស់ទេមើលកទេលនេះកទេលឃើញលើកឲ្យធំមើលបើកមើលឲ្យធំមើលអេកទេលមួយនេះមើលមើលមើលលើខ្ពស់តិចមើលអាស្អីគេអាហ្នឹងដែកមែនទេអាអញ្ចឹងអញ្ចឹងហើយបានវាលិចលិចទៅយងអូហូរខ្លាំងហ่ะ អានេះយើងធ្វើតន់ហើយហូបបាត់នេះហើយ អានេះហូរខ្លាំងមែនទេហ្មងទៅអើយ ហូបបាត់ហើយអាបងបងបងវាទៅ បាទ បងខាង អានេះអូសលឿនហ្មងបានហើយបានហើយបានហើយលេខទី1ស៊ីម៉ងក្លុកស៊ីម៉ងនៅកន្លែងនេះផ្លូវចោមចៅមុខផែស្ងួតសូងួនហើយមុននឹងនេះក៏សូមអរគុណទៅដល់អាយដាមខួងសេងអាបារីទ្រីភ្នំពេញលោកអាបាខណ្ឌពូសែនជ័យលោកតែងតែជួយភេងជួយអីខ្ញុំហើយជួយលើកទឹកចិត្តហើយថ្ងៃនេះពួកយើងខ្ញុំធ្វើមួយថ្ងៃនេះទៀតបានបានឈប់ហើយទន្ទឹមគ្នានេះក៏ថ្លែងអំណរគុណទៅដល់ខាងមន្ទីរសាធារណការតាមរយៈបុព្វៈខ្ញុំសូមរាយរាប់ថាលិចហ្នឹងវារឿងវា3នៅលិចនៅម្ដុំហ្នឹងមុខផែស្ងួតហ្នឹងហើយលិចផ្លូវចោមចៅផ្លូវវិញហើយផ្លូវចោមចៅផ្លូវវិញស្រីដែលលិចខ្លាំងហ្នឹងទី1អឺក្លុកស៊ីម៉ងស៊ីម៉ងដែលយើងធ្វើទៅវាអត់មានកន្លែងស្តុកកន្លែងអីហូរមកឯងមកស្រែចិត្តអត់មានមានអាងចម្រោះអាងអីអានឹងទី1លិចទី1គឺអាលិចអានឹងលិចទី2នេះគេហៅថាប្រព័ន្ធឆ្អឹងជនីអានេះភ្ជាប់ពីផ្លូវចោមចៅមកភ្ជាប់អានឹងទៅបន្លាយមេនោះទៅខាងក្រោយបន្លាយមេទួបរោមួយវាអត់មានអីសោះហើយបិទកន្លែងហ្នឹងនេះមើលគ្រាន់តែដីខ្សាច់បិទទី2បិទដីខ្សាច់មើលគ្រាន់តែដីខ្សាច់បិទទី2បិទដីខ្សាច់ហ្នឹងឃើញគ្រាន់តែដីខ្សាច់គ្រាន់តែដីខ្សាច់ហ្នឹងវាច្រើនពេកអាហ្នឹងបិទទី2បិទទី3បើកដីខ្សាច់ធ្វើលូហើយអត់សម្អាតហ៎បិទយកដីខ្សាច់35បាវបិទអញ្ចឹង3ហ្នឹងឯងហើយមួយទៀតដែលយើងព្រួយបារម្ភមួយទៀតគឺរឹសឈើនេះរឹសឈើនេះអារឹសឈើហ្នឹងមើលទៅថាឆ្ងាយឆ្ងាយប៉ុន្តែវាដុះវែងអញ្ចឹង4ករណីអានេះតូចស្រាលទេយើងដើមឈើនេះហើយបើសិនជាអាដើមឈើនេះបុកចូលក្នុងលូទៀតគ្រោះថ្នាក់ធ្ងន់ណាស់អញ្ចឹងខ្ញុំអត់មានអីទេគិតថាព្រោះភ្លៀងនេះគេខាងអូតូនិយមលោកថាថ្ងៃ14ភ្លៀង10ថ្ងៃពីថ្ងៃ14ដល់ថ្ងៃ25អញ្ចឹងបើខ្ញុំមិនសម្រេចធ្វើថ្ងៃនេះពីទីតាំងហ្នឹងទេអ្នកស្រុកអ្នកភូមិសួរខ្ញុំថាម៉េចប៉ាងឌីដាកាយហើយមិនបាននៅលិចទៀតកាយនៅលិចទៀតរហហេតុផលវាឲ្យឃើញអានេះលូខ្ញុំមកដល់ទៀតឡានបូមបោះបងសាំពិសិដ្ឋមកពីរគ្រឿងហើយលិចលិចទៀតហ៎អញ្ចឹងរហឲ្យឃើញ3 4ចំណុចហ្នឹង4ចំណុចហ្នឹងត្រូវឲ្យដឹងទី1ស៊ីម៉ងក្លុកស៊ីម៉ងទី2បើកខ្សាច់ធ្វើឲ្យអត់មានមយាទយកចេញវិញខ្ញុំប្រើពាក្យអត់មានមយាទអាមនុស្សអត់មានមយាទអត់យកចេញវិញទី3ដីខ្សាច់ដីខ្សាច់មើលគ្រាន់តែមិនដងទេមិនដងបាត់ហ្នឹងមើលដីខ្សាច់មើលមើលគ្រាន់តែមិនដងទេគ្រាន់តែមិនដងទេដីខ្សាច់ប៉ុណ្្នឹងដីខ្សាច់ឲ្យសម្រាមហ៎អាហ្នឹងតែមិនដងទេហើយទី4ឬឈើតែវាអត់ទាន់ទៅជាបញ្ហានៅឡើយទេឬឈើហ្នឹងវាគ្រាន់តែឬស្មេស្មាញតិចតួចគ្រាន់តែអាហ្នឹងគ្រោះថ្នាក់ទៅថ្ងៃមុខហ៎អាហ្នឹងគ្រាន់តែជំរាបបងប្អូនប្រជាពលរដ្ឋមុនចូលឆ្នាំខ្មែរឲ្យបងប្អូនប្រជាពលរដ្ឋយល់ថាហេតុអីបានវាលិចឲ្យលូកន្លែងនេះគេ1ម៉ែត្រកន្លះលូភ្ជាប់ពីផ្លូវចោមចៅហ្នឹង1ម៉ែត្រកន្លះលូ1ម៉ែត្រពីចោមចៅហ្នឹង1ម៉ែត្រកន្លះហើយបើវាលិចហ្នឹងវាយ៉ាងម៉េចមើលទឹកអានេះខ្ញុំអូសតាមមួយជើងហ្មងទឹកប៉ុណ្្នឹងផង វាចុងខ្សែជាប់មួយអាហ្នឹង អូសកង់ឡានឆ្អឹងជនីអានេះបងភ័ក្រអានេះដល់បងភ័ក្របានដឹងហើយថ្ងៃនេះបានមេភូមិមេភូមិ មេភូមិចោមចៅ មេភូមិចោមចៅ3គាត់មិញឲ្យព្រែកបានពីរកដងមកទៀតហើយអរគុណច្រើនណាស់បងអើយបងឯងមើលដល់អានេះបងឯងមើលគ្រាន់តែដីអញ្ចឹងយើងបញ្ជាក់ម្ដងទៀតលិច4រឿងរឿងទី1ក្លុកស៊ីម៉ង រឿងទី2បើកសាច់រឿងទី3ដីគ្រាន់តែមិនដងមិនដងប៉ុណ្ណឹង1ម៉ែត្រ4ជ្រុងមើលដីរឿងទី4មួយទៀតបងឯងនៅមួយទៀតនៅរឿងឈើ តើមិនយើងអស់បាននេះ ទៅមុខនេះវាអាហ្នឹង ឬឈើ រឿងឈើនេះកូនណាដែរនេះបងឯងទៅមើលទៅ អូឈើ រឿងឈើ ចូលលូទាំងអស់ដល់មិនឡងណាស់ក៏ដល់ អឺឈើបងវាវា អេអត់ធ្វើចឹងទេអត់ទេអត់ទេអត់ទេបងភ័ក្រអត់តន់ជាប់ទេហុកមកតិចទៀតទាញអានោះឲ្យវែងតិចទៀតមកអូបងជំនាញបងឯងហ៎ហត់ហើយ អឺអាចឆ្មាំប្រាប់ឯងផុតឯងយកខ្សែតពលាយមកសិនមកចាំទាញទៅវិញ អានេះបងឯងដាក់ទៅហ្នឹងបើធ្វើទុកឥឡូវធ្វើទុកឥឡូវអេនេះនេះនេះបងឯងវាអត់មានទេបងឯងមើលដីហ៎ ពីមុនមានទឹកណាទៅ ទៅជួយមើលអាចុងខ្ញុំមួយទៀតបើអាចុងនឹងមួយទៀតអូសកង់ឡានបានបងឯងលេងភ័យហ៎ បាទលូដោយសារចេះដែរពីមុនមកអត់វាអត់ដែរមានធ្វើអីទេហើយតែពួកឡានកូកនើកាច្រើននោះវាចូលប៉ុណ្ណាបាក់ទៅគេលូតិច អានេះហេងហើយបងឯង សើមិនធ្វើគេលូនៅមួយមកចំហៀងបាក់ អត់ដីអស់នៅ ឲ្យទៅបានចាក់ប៉ុណ្ណេះ បូមថាទៀតមិនទេ បូមទៀតមិនទេ ចុយមក អញចង់បាញ់អានោះអូអាហ្នឹងហើយបំភ័ក្រអូហើយបាញ់ចង់មើលអានោះវាបិទឬក៏យ៉ាងម៉េច អត់ទេវាចូលទៅចិត្តហ្នឹងទេមកចូលបាក់មកទៀតចូលចូលចូល អាបលាយនេះពីមុនឡើងវាអត់ហូរហ្មងវាស្ទះ មើលដី ឲ្យប្រជាជនលិចទឹករាល់ឆ្នាំបាទរៀងរាល់ឆ្នាំគឺលិចរហូតប្រហែលតែ3 4ឆ្នាំនេះលិចរហូត លិចលយូរហ៎ លិចលិចយូរយូរដែរ ម៉ានថ្ងៃ អត់ទេមកភ្លៀងខែភាសាវាអត់ទៅរីងដែរ ផ្លៃហ្នឹងលិច 3 4ថ្ងៃ3 4ថ្ងៃបាទលិចភូមិទៅមក ឥឡូវលេងអីបងឯងមើលទឹកមកគីឡូមកយើងវាអត់នេះទឹកវាអត់ហូរវាអត់មានអីដោះតែនោះ បាទ ហើយទឹកមកវាលេងអាងដល់ទៅផ្លូវតែមួយខ្សែអូមអាហ្នឹងទៅមួយខ្សែឥឡូវវាមានលូចឹងញនី បាទ វាអាងផ្លូវនេះ បាទ ពេលអានោះវាស្ទះ មកវាស្ទះនៅស៊ីម៉ង បាទ អាយ៉ានេះចាលយើង អូយឥឡូវសារនេះ អរគុណបងឯងហើយហើយអរគុណអ្នកមីងចៅសកាត់យើងបានអារួចយកស៊ីម៉ងនោះចេញបានធូរ បាទ យើងយកអាកន្លែងនេះក៏បានសាច់ចេញអស់ហើយបងឯងធូររួចនៅសម្រាប់មួយទៀតតោះតម្លាក់អីឡើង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  ឡើងឡើងឡើង ចាប់អត់ក្នុងដែរ អាហ្នឹងអា នេះយកអានេះចេញបងភ័ក្រយកអានោះចេញ អើ អេអានេះប្រើខ្សែពីរហ៎ បាយគេ អ ស្វាយគេ អហអេក្បាលលេងអីនោះក្បាលលេង មួយ អ1 2អើតម្លាក់អូយលឹបអើអើទៅទៅទៅខាងឡានបងឯងនោះនោះ ឯងគោបើក អើយកឯងគោមួយមក មានមាន អត់ទេបងឯងបើកឡានទៅមុខដើម្បីជួយបូម បានបាទជប់ខ្ញុំមើលនេះទៅ អានឹងសើទៅជំនាញបងឯងទៅបងឯងចាំយកឡានយកទៅដាក់ទាញទៅយកដាក់បើទៅនុកបងភ័ក្រទៅដល់សយោបងមិញវគ្គដាក់កង់ឡានអានេះវគ្គទាញកង់ឡានមកមកយ៉ាងនោះចាំបាច់ពិល មករៀបមកនេះ នេះមានអីចាំមកមើលពីនេះមើលមើលមុខលូតិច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  ទៅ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 មកទៅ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  អូដាច់លើដាច់ខ្សែលើដាច់ខ្សែលើអត់មកអើយវយ ហើយយឺតខ្សែដែរ អត់ចង់លូទេអត់ចង់មួយលូទេ ចុះតា អត់ទេអត់ទេមក ចូលបាន25ម៉ែត្រ បានអីថានៅស្ទះខ្លាំងណាស់នៅសម្រាមខ្លាំងណាស់ ចាក់ធំវិញ ដីហើយនឹងសម្រាប់នឹងវា ទៅទៅទៅ ទៅមកទៅមកទៅមក ទៀតទៀតទៀត អេកុំលឿនពេក មួយមកមួយមួយទៀតទីបោតិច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  មើលសម្រាមដល់កហើយសម្រាម ទៀតទៀត អានេះយកយកមិញម្សៅណាបានអស់សម្រាមម្សៅឥឡូវមកទៀតហើយសម្រាមជួយមែនមើលទឹកឡើងទឹកឡើងច្រើនទឹកឡើងច្រើនមកអើយអឺអឺតិចទៀតតិចទៀត បាន ជួយមកមកតាំងកទេលអូនេះមកតាំងកទេលមកតាំងកទេលជួយមក គាត់ណាដីហើយនឹងសម្រាមបងភ័ក្រអើយ លើកកតេលឲ្យមើលមួយមើលកតេលនឹងកតេលណា យកកទៀលយកកទៀលអត់ទេយកយកយកកង់ឡានចេញសិនលើកកង់ឡានយកលើកកង់ឡានយកយកកទៀលយកកទៀលអាកូយកកទៀលមួយអើ កតេលឲ្យមាន នេះកទៀលនេះឃើញឃើញកទៀលមើលឲ្យលើខ្ពស់ទេមើលកទៀលនេះកទៀលឃើញលើកឲ្យធំមើលបើកមើលឲ្យធំមើលអេកទៀលមួយនេះប្រចាំង7ឲ្យទៀតមើលធ្វើវាំងណូតធ្វើរំមួយមើលធ្វើរំមួយមើលធ្វើរំមួយមើល ឆាឆាឆា ធ្វើឆាត់ឆាឆាត់ឆាមើលឆាត់ឆាត់ឆាឆាត់ឆាត់ឆាត់ឆាឆាត់ឆាត់ឆាត់ឆាអើ អូមចាស់អូមចាស់មើល អើ ចាស់នៅណាចាស់ចាស់យកចុច បើយើងកុំអូសម្សិលមិញអូអូថ្ងៃហ្នឹងធ្វើធ្វើម្សិលមិញនៅសល់កាទៀលនឹងមួយ លើកទៀលក៏បានដីក៏បាន ឥឡូវកាទៀលក៏បានដីក៏បានដែរ មកអស់នេះ រួយគេថាមិនធ្វើមួយថ្ងៃបានតែ3ដណ្ដៅ វត្តទៅ លោកម្ចាស់អើយមកមើលនេះពីណាឆ្កល់មកមើល គេអាខ្នង ងាប់អាមើលមើលមើលលើខ្ពស់តិចមើលអាស្អីគេអាហ្នឹងដែកមែនទេអានចឹងចឹងហើយបានវាលិចលិចទៅយងមើលអាប្រមោឲ្យអស់មើល អូបានផ្លូវដើមអូមាន អូនេះមានកំភ្លើងហេលើកសិនអីចូលទៅលើកមើលលើកហ្នឹងសិនបាញ់ផេវផេវហ្នឹង អូបាន មើលលើលើកលើកប្រឈមមើលមានកំភ្លើងទៀតអីនេះកំភ្លើងជ័រទីថាថាមានកំភ្លើងអីទៀត មានមេកុំភ្លេចគោរពលូ គម្របលូហ៎ បាទ អាមើលសិនអាដុំថ្មដុំអីមកហូយទឹកហូយ អត់ហូរទេមេ ហ៎ ណែននៅហ្នឹងមកណា ណែន អត់ណែនមក ដាក់មកកាយដាក់បគីឲ្យមកមកអើមាត់លូប៉ុណ្ណានៃឥឡូវចូលមនុស្សបានណាហើយជួយបើបើខាងនេះមកវិញយកយកមកខាងនេះមកវិញអូនដល់កអូនអាស្អីទៀតអាមើលមាត់លូពីពេញឥឡូវរហូតមកដល់ប៉ុណ្្នឹងវិញគ្នានឹងស្ទះប្រហែលឆ្នាំហើយមិនដឹងគ្នាពិបាកចិត្តប៉ុណ្ណាទេលោកអើយមើលទឹកហូរមកគេគ្នាវាពិបាកយូរឆ្នាំហើយឥឡូវបានហូរមកគេទឹកក៏ចង់1ម៉ែត្រចុះទៅក្រោមវិញហូរអាអូនអើយបណ្ដោះនេះធូរវិញបំភ័ក្រ អីវិញ អានេះដាក់ដាក់អូសមកមកហើយនេះ អានេះវាក៏វាតិចទេ ហូរនៅអូនហូរនៅហូរហ៎បងបលអើយយើងជោគជ័យជោគជ័យ ឥឡូវយើងមើលតាំងពីជូររើគាត់អត់មានទឹក អាមុខហូរខ្លាំងហ៎ តែសុំបែរតែមុខមើលមិនឃើញបើកមកហើយ អាឃើញ អូក្រោយហើយ មើលមើលលើកមើល មកលូនោះ កមុបលូអីគេអូអីគេអាហ្នឹងដុំថ្មបិទហ៎ធំហ៎ជួយអាហ្នឹងលើកមិនទៅជួយអាហ្នឹងចងខ្សែរួចហ៎ចងខ្សែ អូនេះវានឹងនឹងអាកន្លែងយើងកើដីនោះហើយតាំងនឹងនេះតតែបងមនុស្សអស់ ទៅទេអញ្ចឹងដល់ពេលភ្លៀងមកទឹកហូរលើផ្លូវហូរមកហើយ បាទនិយាយទៅលូនេះអត់ដែរបានប្រើហ្មង បាទឯងប្រើអានោះបាត់ចិត្តហ្នឹង បាទតែបាទវាហូរ រួចហ៎រួចហ៎ហ៎ កូនដីកន្លងវាអស់សិនមកចាំចាំចាំនេះ